Soben សូមស្វាគមន៍មកកាន់វីដេអូថ្មីខ្ញុំធ្វើឆាជូរអែមងាវជាមួយនឹងពើទុំហើយអាគ្រឿងនេះមានពេញប៉ោះខ្ញុំដាក់ស្លឹកក្រូចសើចដាក់ទឹកត្រីហើយនឹងខ្ទឹមជាកូរគ្រឿងមុនហ្នឹងតែខ្ញុំទុកវាលាយសិនពេញប៉ោះហើយបានយើងដាក់ងាវចូលអានេះខ្ញុំដាក់រ៉ូឌីបន្តិចខ្ញុំដាក់ស្ករសបន្តិចហើយជាមួយនឹងពើទុំចាក់ងាវចូលខ្ញុំដាក់ម្រេចប្រេងច្រើនតិចដោយសារតែខ្ញុំចូលចិត្តម្រេចប្រេងជួយ